Lạp sạch cô cháu để miền ruột chiệt chẳng anh chiên kê nở lờ lộ. À lỡ dương mà mơ cường xong bỏ viết tham miền ấy khá là nị đôi để bàn khơi anh cư. Miền tâm có hôm xa là cổ chìa nà cổ chma. Hồ chi xoay chinh cam, miền khá chinh cam, ok chinh cam. Hồi anh có lý mà tê mọt. Hồi cường, à vậy đại xong khán cứ sạch cô ơi, dây rô ta khô. Châm hiên thờ bốn dương mà hành sạc rồi sân hành vi ơi. Sẵn sàng tam để ai thơ tự ban ảnh nâng nhóm thuật ban sẵn sàng ngay mặt tập hiệp nhóm thơ ở sẵn sàng ban ta bình ảnh ai chẳng nhóm có thơ ta bình ảnh tư. Hành sạc rồi hai dương có mà hành tâm có hò mà đồn tâm có hôm có dương hành. Bài sẵn sàng bê mà lầm mồm ban ảnh nâng ngọt dương bạch ở việc sẵn sàng chỗ lê. Tại bởi dương chồng sẵn sàng có hành sẵn sàng tư vi sạch ta chất dương đa rừng nâng rồi hai dương có mà hành chi ជាអាណាម្ដងជាអាណានឹងមិនជាអាណាជីខ្ញុំបើខ្ញុំឲ្យលុយគេហើយជាអាណាហាន់ប្រវែងខ្ញុំប៉ុណ្ណឹងគឺល្មមខ្ជូតហ្មងហើយចុងក្រោយគេគឺហាន់ក្រូចឆ្មាទុកចាហាន់ក្រូចឆ្មាដើម្បីទុកច្បាច់នៅក្នុងឡាបយើងហ៎ក្រោយពីយើងហាន់គ្រឿងក្រៅរបស់យើងរួចអស់ហើយយើងក៏មកក្រចាំសាច់គោម្ដងហើយសាច់គោនឹង បើអ្នកអត់ចង់កច្រាមចង់ហាន់ជាបែបចំណិតចំណិតក៏បានដែរវាស្អីតែយើងប៉ុន្តែខ្ញុំគិតថាឡាបអញ្ចឹងកច្រាមវាតនងជាងបើអីខ្លោយវាស្វិតវាជាប់ជើងថ្មិញណាពេលញ៉ាំសាច់គោគឺពិបាកជាងគេអាចជាប់ជើងថ្មិញនឹងហ្មងអញ្ចឹងយើងកច្រាមវាមកល្មមទៅមិនបាច់អីបើមកពេកទេគឺមកល្មមល្មមឆ្ងាញ់ល្មមឆ្ងាញ់ល្មមទៅពីកុំឲ្យវាពិបាកក្រោយពីយើងកច្រាមសាច់គោហើយយើងចាប់ដើមមកធ្វើឡាប ធ្វើឡាប់ដល់ថ្ងៃប្រយោគក៏ធ្វើឡាប់ចឹងទៅធ្វើជាភ្លាក៏វាមិនមែនដែរអញ្ចឹងយើងដាក់ប៊ីចេងចូលភ្លុចហើយស្ករមិនដាក់ច្រើនទេដោយសារតឡាប់អត់សូវផ្អែមទេគឺយើងប្រើស្ករតិចវារសជាតិវាត្រូវប្រៃជូរអែមហើយបន្ទាប់មកយើងក៏ដាក់ទឹកត្រីដាក់ទឹកត្រីចូលហើយយើងក៏ច្របាច់ក្រូចឆ្មា ចូលដែរទៅភ្លុចភ្លុចភ្លុចមកល្មមកុំអាលដាក់ច្រើនពេកវាជូរជ្រុលបើអ្នកមិនចេះញ៉ាំជូរអីអញ្ចឹងណាហើយយើងក៏កូវាឲ្យវាចូលជាតិស្ករប៊ីចេងទឹកត្រីក្រូចឆ្មានឹងទៅបន្ទាប់មកយើងក៏ដាក់ស្អីគេម្ទេសចាដាក់ម្ទេសហើយនឹងកូលីហើយម្ទេសម៉ត់នឹងគឺខ្ញុំអត់សូវដាក់ច្រើនទេដោយសារតែប្រភេទឡាបនឹងពេលដែលយើងដាក់អាម្ទេសនឹងច្រើនគឺវាអត់ឆ្ងាញ់ទេវាខ្លាយជាដូច វាឆ្លក់ពិបាកញ៉ាំវិញណាអញ្ចឹងយើងចាំញ៉ាំមកទេខ្រាវវិញឆ្ងាញ់ជាងហើយជាចុងក្រោយគេយើងក៏ដាក់ជីខ្ទឹមហើយស្លឹកក្រូចដែលយើងបានហាន់ទុកក៏ដាក់ចូលភ្លុចហើយក៏កូរវាមិនតិចទៅរួចជាការស្រួចរាល់ហើយយើងក៏ដួសដាក់ចានមកហើយបន្លែគឺយើងចូលចិត្តញ៉ាំបន្លែអីគឺយើង តាមចិត្តសបាយដែលអ្នកទាំងអស់គ្នាចូលចិត្តគឺវាអត់មានកំណត់បន្លែទេចង់ញ៉ាំបន្លែស្អីក៏ញ៉ាំទៅហើយបើអ្នកណាចេះញ៉ាំបាយតណើបទៀតគឺត្រូវហ្មងដោយសារប្រភេទឡាបហ្នឹងគឺវាអត់សូវត្រូវជាមួយនឹងកកខ្សែយើងទេបើញ៉ាំខ្លែមធម្មតាមែនបើថាញ៉ាំបាយវាអត់សូវត្រូវបើបាយតណើបត្រូវអញ្ចឹង ចឹងខ្ញុំញ៉ាំដោយសារខ្ញុំចេះញ៉ាំហើយខ្ញុំចូលចិត្តញ៉ាំជាមួយអញ្ចឹងបើក៏ទើវាវាចេះញ៉ាំនេះមិនដឹងហ្នឹងនិយាយពីថាជាតិសាហាវណាស់បើសិនជាមានបងមកញ៉ាំជាមួយមិនដឹងថាឆ្ងាញ់យ៉ាងណាទេប៉ុន្តែជាតិនឹងវាគ្មានបងមានតែផ្ទឿហ្នឹងធុញណាដោយសារតែមានវាបានសួយជាងរៃត្រូវអត់មានអ្នកស្រឡាញ់ខ្ញុំថ្ងៃណាមួយបើសិនជាខ្ញុំបបួលថាហ្វេនមកញ៉ាំអីធ្វើអីញ៉ាំជាមួយគ្នានៅផ្ទះខ្
dây tục cảnh lô à là cô ta dương miên lôi và thả là miên lôi tê mà bàn ta mà nè ta tuột bàn ta chạp bì bì nè ta miên lôi tình ai nhắm tê chẳng video nâng nhóm cô chọc tập bà nâng nắp bùm nâng thang dễ tê tê chấm dương chục nè video cỏi tiền bye bye.